អគ្គមេបញ្ជាការកងទ័ពអ៊ុយក្រែនចុះពិនិត្យស្ថានភាពសង្គ្រាមនៅក្នុងសមរភូមិនៃខេត្តគួរក្នុងទឹកដីរុស្ស៊ីដែលជាលើកដំបូង អគ្គមេបញ្ជាការកងទ័ពអ៊ុយក្រែនអដាមស្នៃអេលិចសង់ស៊ីស្គីត្រូវបានរៀបការមកថាបានទៅធ្វើទស្សនកិច្ចចុះត្រួតពិនិត្យស្ថានភាពសង្គ្រាមនៅក្នុងសមរភូមិក្នុងខេត្តគួរក្នុងទឹកដីរបស់រុស្ស៊ីដែលនៅទីនោះលោកត្រូវធ្វើសេចក្តីសម្រេចជាច្រើនទៀតនិងជួយពិនិត្យមើលស្ថានភាពសង្គ្រាមក្នុងការវាយពង្រីកឬក៏ត្រូវវាយទប់ទល់ករណីដែលរុស្ស៊ីវាយបោក ដើម្បីបណ្ដេញទ័ពរបស់អ៊ុយក្រែនចាកចេញពីទីតាំងឈរជើងរបស់ពួកគេដែលវាយកបានពីដីរបស់កងទ័ពរុស្ស៊ីនៅក្នុងតំបន់នៃខេត្តគួរក្នុងទឹកដីរបស់រុស្ស៊ីនេះបញ្ជាក់តាមការចុះផ្សាយរបស់សារព័ត៌មានRBC អ៊ុយក្រែនចុះផ្សាយកាលពីថ្ងៃទី20តុលានេះអគ្គមេបញ្ជាការកងទ័ពអ៊ុយក្រែនអដាមស្នៃអេលិចសង់ស៊ីស្គីបានថ្លែងថាលោកបានពិនិត្យមើលផ្ទាល់នឹងផ្នែកស្ថានភាពសង្គ្រាម នៅក្នុងទឹកដីនៃខេត្តគួករបស់រុស្ស៊ីដែលលោកជួបនឹងមេតបរបស់លោកមួយចំនួននៅក្នុងតំបន់នេះហើយក៏បានទៅពិនិត្យមើលសមរភូមិមួយទៀតនៅក្នុងតំបន់សាំប៊ីប្រទេសអ៊ុយក្រែនដែលតំបន់នេះមានព្រំដែនជាប់នឹងខេត្តគួរអដាមស្នៃអេលិចសង់ស៊ីស្គីបានបញ្ជាក់ទៀតថា ការវាយតម្លៃនិងគូសវាសផែនការសង្គ្រាមនៅក្នុងដំណើរដែលលោកចុះជួបនឹងកងទ័ពនិងមេបញ្ជាការកងទ័ពអ៊ុយក្រែននៅក្នុងខេត្តគុកនេះគឺក្នុងគោលដៅផងដែរដើម្បីបង្ហាញថាកងទ័ពអ៊ុយក្រែនមានវត្តមាននៅក្នុងទឹកដីរបស់រុស្ស៊ីកំពុងតែការពារទីតាំងឈរជើងរបស់ពួកគេចំពោះការវាយបោករបស់កងទ័ពរុស្ស៊ីតាមការចុះផ្សាយរបស់សារព័ត៌មានRBC អ៊ុយក្រែនលោកអាឡិចសង់ស៊ីស្គីបានធ្វើដំណើរដោយឆ្លងកាត់ពីសមរភូមិហ្សាំប៊ីនេះខាងក្នុងទឹកដីនៃប្រទេសអ៊ុយក្រែនគឺឆ្លងកាត់ព្រំដែនចូលទៅទីតាំងរបស់កងទ័ពរុស្ស៊ីដែលវាយចូលកាន់កាប់ទៅដល់ទីតាំងនៃទីបញ្ជាការរបស់កងទ័ពអ៊ុយក្រែនដែលបង្កើតមូលដ្ឋានរបស់ខ្លួននៅខាងក្នុងទឹកដីរបស់រុស្ស៊ីនៅខេត្តគួក នេះជាលើកដំបូងហើយដែលអគ្គមេបញ្ជាការកងទ័ពអ៊ុយក្រែនធ្វើដំណើរទៅជន់ទឹកដីសមរភូមិនៃប្រទេសរុស្ស៊ីចាប់តាំងពីរុស្ស៊ីលើកទ័ពចូលទៅលុកលុយប្រទេសអ៊ុយក្រែននៅថ្ងៃទី26កុម្ភៈឆ្នាំ2022ជាលើកដំបូងហើយដែលមេទ័ពរបស់ប្រទេសមួយឈានជើងជន់ទឹកដីរបស់មហាអំណាចរុស្ស៊ីក៏ចាប់តាំងពីសង្គ្រាមលុកលើកទី2បិទបញ្ចប់នោះនៅក្នុងសមរភូមិនៃខេត្តគោកនេះក្នុងទឹកដីរបស់រុស្ស៊ី អ៊ុយក្រែនបានផ្ដើមបើកការវាយលុកចូលទឹកដីរបស់មហាអំណាចនេះនៅថ្ងៃទី6សីហានៅក្នុងអំឡុងពេលនោះបើយោងតាមប្រភពព័ត៌មានរបស់សារព័ត៌មាននៃប្រទេសអ៊ុយក្រែនទ័ពប្រតិបត្តិការពិសេសរបស់អ៊ុយក្រែនមានប្រមាណជា3000នាក់ដែលបានបើកការវាយលុកបំបែកខ្សែការពាររបស់កងទ័ពរុស្ស៊ីនៅតាមព្រំដែនរបស់រុស្ស៊ីជាប់នឹងអ៊ុយក្រែន ដោយវាចេញពីតំបន់សាមីនៃទឹកដីរបស់អ៊ុយក្រែនដែលមានព្រំដែនជាប់នឹងខេត្តគួកនេះនៅក្នុងតំបន់នៃខេត្តគួកនេះអ៊ុយក្រែនវាយពង្រីកទឹកដីឈរជើងលើផ្ទៃដីប្រមាណជា1500គីឡូម៉ែត្រការហើយថ្មីៗនេះអ៊ុយក្រែនបានបន្ថែមកងទ័ពថែមទៀតចូលទៅក្នុងតំបន់នៃខេត្តគួកនេះដែលនាំឲ្យទ័ពរបស់អ៊ុយក្រែនបោះទីតាំងឈរជើងនៅក្នុងទឹកដីរបស់មហាអំណាចរុស្ស៊ីនេះមានចំនួនជាង10000នាក់ ជាមួយគ្នានេះរុស្ស៊ីដាក់ផែនការវាយយកឲ្យបានពីដៃរបស់អ៊ុយក្រែនវិញគឺតាមបញ្ជារបស់លោកវ្លាឌីមៀពូទីននោះគឺនៅថ្ងៃទី15តុលាតែឥឡូវនេះវាចូលដល់ថ្ងៃទី21តុលាហើយដែលកងទ័ពរុស្ស៊ីមិនទាន់យកបានទីតាំងឈរជើងណាមួយពិតប្រាកដពីដៃរបស់អ៊ុយក្រែននៅឡើយនោះទេរុស្ស៊ីបង្កើនចំនួនទ័ពដើម្បីវាយរំដោះទឹកដីរបស់ខ្លួនពីដៃរបស់កងទ័ពអ៊ុយក្រែននៅក្នុងខេត្តគុកនេះគឺរុស្ស៊ី មានវត្តមានទ័ពពីរ50000នាក់ទៅ70000នាក់នេះបញ្ជាក់តាមការចុះផ្សាយរបស់វិទ្យាស្ថានសិក្សាសង្គ្រាម ISW ដែលមានមូលដ្ឋាននៅលើទឹកដីសហរដ្ឋអាមេរិកលោកវ្លាឌីមៀពូទីនបានបញ្ជាឲ្យកងទ័ពរបស់លោកវាយយកឲ្យបានពីដៃរបស់កងទ័ពអ៊ុយក្រែនដើម្បីរំដោះទឹកដីរបស់ខ្លួនដែលបាត់បង់ទៅកងទ័ពអ៊ុយក្រែននេះនៅត្រឹមថ្ងៃ15 តុលាជាមួយនឹងការបង្កើនការវាយលុកយ៉ាងសន្ធឹកប៉ុន្តែមកដល់ពេលនេះបើយោងតាមការបញ្ជាក់របស់អគ្គមេបញ្ជាការកងទ័ពអ៊ុយក្រែនអដាមស្នៃអេលិចសង់ស៊ីស្គីអ៊ុយក្រែនមិនទាន់ធ្វើឲ្យបាត់របូតទីតាំងឈរជើងរបស់ខ្លួននៅក្នុងដៃរបស់កងទ័ពរុស្ស៊ីនៅឡើយនោះទេអ៊ុយក្រែនបានស្ថាបនាមូលដ្ឋានទ័ពរបស់ខ្លួននៅក្នុងខេត្តគុកក្នុងទឹកដីរុស្ស៊ីនេះ
ក្រោយពីសម្រេចផ្ដាច់ស្ពានទាំងអស់ដែលឆ្លងកាត់ទន្លេដ៏ធំមួយក្នុងខេត្តគុកនេះដើម្បីទប់ទល់ការវាយរុលរបស់កងទ័ពរុស្ស៊ីគឺទន្លេស៊ីអ៊ីមស្ពានប្រមាណជាប្រាំស្ពានដែលឆ្លងកាត់ទន្លេនេះត្រូវកងទ័ពអ៊ុក្រែនវាយផ្ដាច់ទាំងស្រុង កងទ័ពអ៊ុក្រែនបាញ់កំទេចស្ពាននៅក្នុងខេត្តគុកនេះដោយប្រើប្រាស់គ្រាប់កំភ្លើងធំនិងគ្រាប់រ៉ុកកែតហេម៉ាស់គោលដៅដើម្បីបង្រឹងទីតាំងឈើជើងរបស់ខ្លួនជាការទប់ទល់ករណីដែលរុស្ស៊ីបើកប្រម៉ាត់ការវាយលុកដោយទ័ពថ្មើរជើងហើយទីបំផុតបើយោងតាមការចុះផ្សាយរបស់សារព័ត៌មានអ៊ុក្រែននោះកងទ័ពរបស់រុស្ស៊ីមុននឹងមកដល់ផ្នែកមួយនៃដែនដីដែលកងទ័ពអ៊ុក្រែនគ្រប់គ្រងត្រូវតែឆ្លងកាត់ទន្លេស៊ីអ
Kyiv bản tay trực ban cướp công lược thông ra bảo Ukraine bằng cách mục Ukraine bắt đầu khuôn kì đại dâm rách về chỗ kháng nông tắc đầy ra bảo Rússi đại xa tay phư ai miên tổ lạc hiệp này sân kìm cho mùi nâng mà hàm nạch Rússi bởi thị nét bởi Ukraine Volodymyr Zelensky bàn thay anh thà xa mặt phiếp ra bảo con tốp Ukraine miên phiếp khăn nâng phiếp bọn phát sập đòi ai lưu dứt xa để đại chốt đau ý ác kẹp mấy bình chia ca con tốp Ukraine đám dân này là dòng Siski. Họ có chiến trường châu đó cả vì ông mạch bụng đánh rộp bác con tốp Rússi. Rồi thì nếu tập đây Ukraine bán ai đang thiệt thà. Vật miền rộp bác con tốp Ukraine lưu tập đây rộp bác Rússi. Cứ chùm rung cả lực tập chật. Ở con tốp Ukraine càng tìm hiện sản phẩm rừng mòm thêm tiết đầy thà. Chân rộng cửa có miền sử thích nông ca. Vì châu tập đây rộp bác nạch liên biên bán phong này. Cả đại con tốp Ukraine, về châu kháng khăn tắc đầy rộng Rússi có tiếng ở miền cao phía và ở chí khăn vì xâm phần nông vật rộng Ukraine. Đại sống bay tay bật thị niên tập đầy xa rộng Amrik châu Biden có miền cao phía và ở phòng đài. Đục châu Biden bàn thay xa xa trong buộc phép phần phần xâm nâng dốt xa sinh kìm rộng bật thị niên tập đầy Ukraine Volodymyr Zelensky. Tại giang na, nơi bếp đại Ukraine, vì căn cắp kháng nông tắc đầy rộng Rússi, cổ Rússi, căn tại bằng căn cao vệ bộ, nâng vệ rung tràn tọp rộng Ukraine, nâng nông đồng bằng đồn bạc phía kháng cao bởi tì. Chỉ mùi nâng cao vệ bằng rịch tì tăng, bàn chỉ tràn vệ đại rộng con tọp Ukraine. Phần tại đồng bằng đồn bạc này, lúc là đi vệ Putin đã phán ca dọc ở bàn vệ đại rộng Ukraine, cứ tăng vệ trong năm vệ bọn mà phải bì. Mà đọc bình này, con tòa bảo Rússi nâng vật toàn về dọc đồng bọn đốt bạc. Đại miền phía tích đầy pram mơ 7.000 km là nịch bị đầy Ukraine bàn chẳng sông nơi lao nực tì. Nè châm niên bảo miền tha, nơi bê đầy Ukraine tụp tùl khăn cho mùi nâng cao vì lúc rô bọc con tòa Rússi. Còn cố đau đầy Rússi trở về đánh đám căn cắp tất đầy bì con tòa Ukraine bình nực nông khát cuộc nùng. Cứ Ukraine ách nâng tôn đầy. Rất có chọc sao khi nông ca ca bia tì tăng ra bạc luôn nơi khi nông đồng bằng đồn bạc. Rất có nơi xa mòa phùm xem xanh tiết khi nông tắc đầy ra bạc Ukraine. Miễn đồ chiên nơi xa mòa phùm phiệt kháng tốt ông nơi đồng bằng Saporizhia, đồng bằng Kherson. Nâng xa mòa phùm phiệt Aysan nơi đồng bằng Kharkiv. Bạn tay bởi dông tam ca áng ra bạc lục Volodymyr Zelensky. Bà Ukraine miễn sức thích khi nông ca bà vượt rẻ trong ngày trong ngày ra bạc phụ bạc châm bạc tì. Cứ con tòa Rússi, mình miễn xa mặt phiếu khăn lăng nông ca vây rùl, đâm bệnh bằng rịch tì tăng cho chương rô bạc luôn nơi nông tắc đầy rô bạc ở trên bàn đủ tì.